ថ្ងៃនេះគឺខ្ញុំត្រូវហាត់ក្បាច់ខ្លងដែរក្បាច់លោតរំលងវត្ថុអ្វីម្យ៉ាងដែលនៅពីមុខឬក៏ដូចជាគូសត្រូវដែលវាគឺជាក្បាច់ពិសេសមួយដែលអ្នកគ្រូលោកគ្រូជាយើងហាត់បង្រៀនដល់ពេលនេះគឺខ្ញុំធ្វើលើកទី1គឺខ្ញុំអត់ហ៊ានគឺបរាជ័យហើយវាគឺជាក្បាច់ដែលលំបាកហើយខ្ញុំជាលើកទី2បាទវាមានជោគជ័យដែរគឺបរាជ័យទៀតហើយខ្ញុំមិនបោះបង់ទេខ្ញុំនៅព្យាយាមស្វែងបាទធ្វើលើកទី3គឺជោគជ័យហើយអរគុណដល់មិត្តភ័ក្តិដូចជាអ្នកគ្រូលោកគ្រូដែលអបអរសាទរជាមួយនឹងលទ្ធផលដែលខ្ញុំធ្វើបានហើយមិត្តភ័ក្តិអរគ្នាក៏ព្យាយាមដើម្បីទទួលបាននៅក្បាច់បាទមួយចំនួនខ្លះៗវាមិនមែនទាំងអស់នៃក្បាច់គុណយុទ្ធកម្មផងរកតោទេតែវាគឺជាក្បាច់មួយចំនួនទូតែពួកខ្ញុំទាំងអស់គ្នាគិតថាវិជាមួយនេះវាមានការលំបាកនៅក្នុងការហ្វឹកហាត់មែនតើដោយសារយើងត្រូវការប្រើប្រាស់ធម៌ពលកម្លាំងបញ្ញាស្មារតីរួមទាំងអភិក្លាហានរបស់យើងថែមទៀតបើមិនជាយើងអត់មានភាពក្លាហាននៅក្នុងការដែលយើងហាត់ទេយើងនឹងទទួលបរាជ័យគឺបងប្អូនអ្នកពិសីគឺបងប្អូនព្យាយាមខ្លាំងផងដែរនៅក្នុងការហាត់ក្បាច់ខ្លងមកបែបនេះដែលជាក្បាច់មួយធ្វើឲ្យយើងទទួលបានការដួលដោយសុខភាពមានន័យថាពេលដែលយើងវាយឬក៏ប្រយុទ្ធជាមួយគូត្រូវនឹងពេលខ្លះយើងអាចនឹងដួលអញ្ចឹងក្បាច់មួយនេះគឺវាជួយឲ្យជើងនឹងដួលដោយសុខភាពមានន័យថាយើងដួលទៅយើងអាចមិនថាអត់មានបញ្ហាគាត់ថាវាលបួសដែរប៉ុន្តែវាលបួសស្រាលឬក៏វាអត់ស្អាតធ្ងន់ធ្ងរអញ្ចឹងណាអញ្ចឹងទាំងអស់នឹងគឺដោយសារតែមានការយកចិត្តទុកដាក់បង្ហាត់បង្ហាញពីអ្នកគ្រូក៏ដូចជាលោកគ្រូនៅធីមខេមបូឌៀធីមនឹងហើយរួមទាំងអ្នកគ្រូបាទអ្នកគ្រូដែលបង្ហាត់ពួកខ្ញុំរាល់ថ្ងៃអ្នកគ្រូអេឡាក៏ដូចជាអ្នកគ្រូថារតឯតែងតែយកចិត្តទុកដាក់ទៅលើការបង្ហាត់បង្ហាញមកកាន់ពួកខ្ញុំទាំងអស់គ្នាហើយពួកខ្ញុំក៏មកខិតខំប្រឹងប្រែងអស់លទ្ធភាពទៅតាមដែលអីដែលអាចធ្វើទៅបានហើយនឹងព្យាយាមត្រង់ត្រាប់នៅអ្វីដែលអ្នកគ្រូលោកគ្រូបានបង្ហាត់បង្ហាញមកកាន់មកពួកខ្ញុំហើយអរគុណហើយអរគុណទៀតចំពោះលោកគ្រូអ្នកគ្រូទាំងអស់ដែលជួយជំរុញលើកទឹកចិត្តក៏ដូចជាមិត្តភ័ក្តិនៅក្នុងក្រុមបងៗសិល្បករទាំងអស់គ្នាដែលរួមហាត់ជាពិសេសកូវីនដែលជាអ្នកចាត់ការទីទៅលើពួកខ្ញុំគឺគាត់មានន័យគាត់ខ្លាំងជាងពួកខ្ញុំទៀតគាត់អាចបង្ហោះហើយនឹងផ្លោងបានល្អជាងពួកខ្ញុំទៅទៀតហើយទាំងអស់នេះគឺតោះតែយើងលះនៅក្នុងការហាត់អរគុណហើយជូនពរទាំងអស់គ្នាសំណាងល្អសុខបាយបាយ